កុំធ្វើដូចជាមិនដឹងអីណាស្នេហាប្តីប្រពន្ធរបស់យើងពីរនាក់វាមានបញ្ហាហើយកុំធ្វើដូចជាមិនដឹងរឿងអីអសោះណាអូនដឹងឯងថាពេលនេះបងក្បត់អូនបងជប់ស្រឡាញ់អូនហើយហើយពេលនេះបងក៏មានគេហើយបងក៏ប្រាប់គេដែរថាយើងទាំងអស់គ្នាក៏ចិត្តដល់ថ្ងៃលែងលះគ្នាដែរគេមិនរឹងមាំដូចអូនទេអូនទើបជាមនុស្សស្រីដែលរឹងមាំជាមនុស្សស្រីដែលឯករាជ្យអូនអាចរស់នៅម្នាក់ឯងបានណាតែគេមិនអាចទេគ្រាន់តែគេដឹងថាបងមានប្រពន្ធគេយំដោយប្រពន្ធគឺជាអូនទៀតអញ្ចឹងសង្ឃឹមថាអូនយល់យើងដើរមកដល់ផ្លូវវែងឆ្ងាយហើយអញ្ចឹងល្មមដែលយើងដើរផ្លូវបែក កុំបែកកុំបែកគ្នាអីអូនស្រឡាញ់បងអូនស្រឡាញ់បងខ្លាំងណាស់អូនព្យាយាមភ្លេចគ្រប់យ៉ាងទាំងអស់គ្រួសាររបស់យើងខំកសាងឡើងមកពិបាកណាស់បងអូនព្យាយាមភ្លេចគ្រប់យ៉ាងអូនសុំបងបងស្រឡាញ់អូនវិញមកណាអូនសុំឲ្យបងទោះជាប្តីរបស់អូន កុំអីបងមិនមែនជាមនុស្សបែបហ្នឹងឯងយើងលែងលះគ្នាតាមស្រួលទៅកុំឲ្យមានការប្តឹងផ្ដល់ទេ អត់ទេបងបងម៉ែមកបងម៉ែមកមកអូនឲ្យចំបងសន្យាមិនកលាបងសន្យាថាស្រឡាញ់អូនមិនកលាបងប្លេចអស់ហើយមែនទេបងកុំប្លេចកុំប្លេចកុំប្លេច ណែបងសុំទោសណាបងពិតជាភ្លេចមែន ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់។